បាទជម្រាបសួរពេលនេះខ្ញុំមានលិខិតបកថាងគតិយុត្តបន្តទៀតទាក់ទងទៅនឹងវិស័យការងារគឺប្រកាសលេខ316សកបយចុះថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2001ស្ដីពីការប្រើប្រាស់កម្មករនិយោជិតប្រភេទខ្លះខុសពីម៉ោងធ្វើការរួមអញ្ចឹងថាតើប្រភេទខ្លះនៃកម្មករនិយោជិតហ្នឹងឲ្យធ្វើការខុសពីម៉ោងធ្វើការរួមគឺការងារអីខ្លះដែលអាចឲ្យកម្មករនោះធ្វើការខុសពីម៉ោងធ្វើការធម្មតាឬក៏ខុសពីម៉ោងដែលបទបញ្ជាទៅក្នុងនៃសហគ្រាសនោះបានកំណត់រដ្ឋមន្ត្រីក្រសួងសង្គមការងារបណ្ដោះបណ្ដាវិជ្ជាជីវៈនិងយុវនតិសម្បទាសម្រាប់ប្រការមួយម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានមានសិទ្ធិប្រើប្រាស់កម្មករនិយោជិតរបស់ខ្លួនខុសពីម៉ោងធ្វើការធម្មតាបានដែលបានកំណត់ជារួមកម្មករនិយោជិតប្រភេទនេះមានជាអាច1អ្នកទទួលខុសត្រូវថែទាំគ្រឿងម៉ាស៊ីននិងថាបណ្ណភ័ណ្ឌ2អ្នកមើលការខុសត្រូវបោសសម្អាតបម្រើភ្ញៀវបើកបរនិងជួសជុលទីកន្លែងធ្វើការ3អ្នកទទួលខុសត្រូវយាមកាមសហគ្រាសគ្រឹះស្ថានអញ្ចឹងអ្នកទាំង3ប្រភេទនេះអ្នកដែលទទួលការទាំង3ប្រភេទនេះគឺអាចធ្វើការខុសពីម៉ោងរួមបានឧទាហរណ៍ម៉ោងរួមថាធ្វើការច័ន្ទដល់សុក្រសៅរ៍អាទិត្យសម្រាប់អញ្ចឹងគាត់នេះអាចថែមថ្ងៃសៅរ៍អាទិត្យទៀតបានប្រការ2ម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានត្រូវមានតារាងបញ្ជីឈ្មោះនឹងម៉ោងធ្វើការដោយឡែករបស់កម្មករយោជិតប្រភេទដូចដែលមានចែងនៅក្នុងប្រការមួយខាងលើដែលត្រូវរក្សាទុកជាប្រចាំសម្រាប់ការត្រួតពិនិត្យដោយយថាហេតុរបស់អធិការការងារប្រការ3កម្មករយោជិតប្រភេទដូចមានចែងនៅក្នុងប្រការមួយខាងលើមានសិទ្ធិនិងអនុវត្តដោយកម្មករយោជិតធម្មតាអំពីធរៈវេលាធ្វើការការបែងចែកពេលវេលាធ្វើការប្រចាំថ្ងៃប្រាក់ឈ្នួលពេលវេលាធ្វើការបន្ថែមម៉ោងនិងការទូទាត់ម៉ោងធ្វើការដែលខកខានមិនបានធ្វើប្រការ4ប្រកាសរបស់រដ្ឋមន្ត្រីក្រសួងសង្គមការិច្ចការងារនិងអតីតយុទ្ធជនលេខ92សកអចុះថ្ងៃទី6ខែមីនាឆ្នាំ1998ត្រូវចាត់ទុកជានរេកប្រការ5ប្រកាសនេះមានប្រសិទ្ធភាពអនុវត្តចាប់ពីថ្ងៃចុះតលេខានេះតទៅរដ្ឋមន្ត្រីក្រសួងសង្គមការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងយុវនីតិសម្បទាហត្ថលេខានិងត្រាឥតសំហេតុបាទអញ្ចឹងប្រកាសលេខ316ស្ដីពីការប្រើប្រាស់កម្មករយោជិតប្រភេទខ្លះឲ្យធ្វើការខុសពីម៉ោងការងាររួមគឺបញ្ចប់តែប៉ុណ្ណេះបញ្ជាក់បន្ថែមប្រភេទកម្មករខ្លះនោះគឺមានតែ3ប្រភេទទេដែលជារួមនោះគឺទី1គឺអ្នកទទួលការខុសត្រូវមើលថែទាំគ្រឿងម៉ាស៊ីននិងថវណភ័ណ្ឌថវណភ័ណ្ឌនេះគឺសំដៅដល់ទីតាំងអាគារទីតាំងគ្រឿងយន្តដែលដាក់គ្រឿងម៉ាស៊ីនហ្នឹងហើយការទទួលអ្នកទទួលខុសត្រូវបោះសម្អាតអ្នកបម្រើសេវាភ្ញៀវចិញ្ចឹមហ្នឹងនិងអ្នកជួសជុលកន្លែងធ្វើការ
ហើយទី3គឺអ្នកទទួលខុសត្រូវយាមសហគ្រាសស្ថានអញ្ចឹងផ្នែកសន្តិសុខក៏ត្រូវការប្រចាំនៅកន្លែងនឹងជានិច្ចជាកាលហើយអញ្ចឹងបញ្ជាក់បន្ថែមប៉ុណ្ណេះសូមអរគុណសូមជម្រាបលា